បាទជម្រាបសួរបងប្អូនប្រុសស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះខ្ញុំសូមធ្វើវីដេអូខ្លីមួយដើម្បីបង្ហាញអំពីរបៀបក្នុងការដោនឡូតវីដេអូផ្សេងផ្សេងចេញអំពី YouTube website YouTube នៅលើកុំព្យូទ័ររបស់យើងហ្នឹងតាមរយៈ browser Firefox ដោយយើងមិនចាំបាច់មានកម្មវិធី IDM នេះក៏បានដែរដូច្នេះដើម្បី download វីដេអូតាមរយៈ Firefox ដោយមិនចាំបាច់ប្រើកម្មវិធី Internet Download Manager ហ្នឹងតើយើងត្រូវធ្វើដូចម្ដេចដំណាក់កាលទី1គឺយើងត្រូវបើក Firefox បាទយើងចុចលើ Firefox បើកមកហើយយើងបន្តមកទៀតគឺយើងចុចចូលក្នុងប្រអប់ line នេះគឺ menu នេះវារួចហើយចុចទៅលើប៊ូតុងមួយគឺ add-ons យើង click លើវាមកបាទហើយយើង click ទៅលើ extension ដល់ពេលនោះគឺនៅត្រង់ប្រអប់ line នេះបាទនៅត្រង់ប្រអប់ line នេះគឺយើងវាយមកគឺ one click YouTube video downloader បន្តមកទៀតយើង click ទៅលើ search icon ឬក៏យើងគ្រាន់តែចុចទៅលើប៊ូតុងនៅលើ keyboard នេះគឺប៊ូតុង enter បាទនៅពេលនោះគឺវានឹងចេញមកហើយខ្ញុំក៏សូមបញ្ជាក់ដែរថាយើងធ្វើបានដូចនេះលុះត្រាតែកុំព្យូទ័ររបស់យើងគឺបានភ្ជាប់អ៊ីនធឺណិតរួចជាស្រេចបាទអញ្ចឹងចូលដល់កន្លែងនេះគឺយើងត្រូវមើលមានឈ្មោះខ្លះអាចស្រដៀងគ្នាហើយយើងត្រូវមើលត្រង់ពាក្យថា one click YouTube video download នៅពេលនោះគឺយើងឃើញហ្នឹងនេះគេហៅថា extension វាហាក់ដូចជាកម្មវិធីមួយយ៉ាងដែរវាអនុញ្ញាតឲ្យយើង download videoមានច្រើនប្រភេទតាមរយៈ extension មួយនេះគឺចុច install មកបាទដើម្បីឲ្យ extension មួយនេះវាអាចគេប្រើការបានមានប្រសិទ្ធភាពគឺយើងត្រូវ restart now restart now នេះគឺមិនមែន restart computer ទេក៏ប៉ុន្តែគឺយើង restart តាម browser Firefox ទេបាទវា restart ឲ្យយើងហើយបាទអញ្ចឹងដើម្បីចង់ដឹងតើ extension one click video YouTube downloader នោះបានឬក៏អត់គឺយើងត្រូវចូលទៅតេស្តមើលក្នុង YouTube តែម្ដងបាទនេះគឺ website YouTube បាទអញ្ចឹងយើងក៏អាចទៅតេស្តមើលនៅកន្លែងនេះមកបាទបាទយើងត្រូវរងចាំបន្តិចទៅព្រោះកុំព្យូទ័រខ្ញុំវាអ៊ីនធឺណិតវាមិនសូវដើរលឿនដូចតែបងប្អូនឃើញនេះតាមកម្មទេបាទបាទឥឡូវខ្ញុំប្រជុំវាសិនហើយយើងមើលត្រង់ប៊ូតុងកន្លែងក្រហមនេះពេលដែលយើងចុចលើប៊ូតុងកន្លែងហ្នឹងចេញមកឲ្យយើងច្រើនណាគឺមាន MP4 720p មាន MP6 660p ដូច្នេះសម្រាប់ខ្ញុំផ្ទាល់ខ្ញុំរើសយកតែ MP4 360p នេះទេព្រោះវាមិនតូចពេកហើយក៏មិនធំពេកងាយស្រួលការ download បាទគឺវាទំហំវាក៏វាមិនធំខ្លាំងនឹងចុចនៅត្រង់កន្លែងប៊ូតុងទាញយកនេះមកហើយយើងរើសទីតាំងមកយើងចង់ដាក់នៅបណ្ណាបាទដាក់លើ desktop ក៏ដាក់ទៅចុច save ហើយចង់ដឹងថាការ download នោះចប់មិនចប់ឬយើងត្រូវមើលកន្លែងនាទីនេះបាទគឺ progress របស់វាហ្នឹងយើងចុចមកបាទយើងឃើញហ្នឹងខ្វះប្រមាណដែលចប់បាទអញ្ចឹងរងចាំបន្តិចទៅវានឹងចប់ហើយបាទអូដើរលឿនណាស់បាទអូខេ1 2 3ចប់បាទអញ្ចឹង file របស់យើងនៅទីណា file របស់យើងអាចចុចត្រង់កន្លែងនេះក៏បានក៏ប៉ុន្តែបើយើងនឹងទីតាំងតែម្ដងគឺយើងចុចចូលទីតាំងតែម្ដងបាទនេះគឺដាក់ desktop នេះបាទអញ្ចឹងទេអ្វីដែលខ្ញុំបង្ហាញហ្នឹងគឺសន្មតចប់ហើយសូមអរគុណនិងសូមគោរពលា